ថ្ងៃនេះយើងនឹងបានស្គាល់ចរិតពិតរបស់ក្រុមកីឡាករហើយ ស្អីគេទៅពុកស្អីគេទៅអីគេមិន មួយឯងចាំតែសោច ចាំមើល អូយនិយាយលឿនលឿនណាស់ ទៅអាណាបើចេញសកម្មភាពអីដាក់យើងដាក់ក្រុមគ្រួសារយើងយើងនឹងថតគ្រប់សកម្មភាពរបស់ពួកវាឲ្យដឹងថាវាជានរណាហើយយើងជានរណា នេះជាខ្សែជីវិតចុងក្រោយរបស់វាឲ្យប្តី បឹង ចាំមើលណាអ្នកណាក៏ដោយហ៊ានតាមនិយាយអីពីយើងអាក្រក់ឯងនឹងស៊ីទឹកមាត់របស់យើងហើយ អូមិញកំណត់ពីណា កំណត់ខ្ញុំអូយឲ្យវានេះមិនអាចចេះមានកំណត់អីទេអាកំណត់ខូចខូចហ្នឹងមីងតែរហូតហ្នឹង ពូនេះអត់ចេះអីសោះមែនឥឡូវមិញធ្វើតាមអ្វីដែលមិញរៀបចំទៅណា ក្មួយចាំតែតាក់ដៃសោចទៅក្មួយ ត្រៀមត្រៀមត្រៀម ចា យូរមែនថ្ងៃហ្នឹងពួកវា គេមកហើយគេមកហើយ អត់ហើយ មកហើយឥឡូវចាំចាំចាំទៅ ឯងចាំមើលមានតាមានអ្នកណាខ្លះបញ្ចេញចរិតមកអញឃើញអញដឹងអញស្គាល់ ម៉ោងបាយម៉ោងទឹកអីដើរ តទាំងអស់គ្នាតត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  ហើយប្រធានក្រុមនេះក៏នាំពួកអដែងមកមកអត់ទេអារឿងបាយរឿងទឹក អូនៅស្លៀកពាក់ស្លៀកអីមែនទេតតតតតកុំឲ្យត្រូវមាត់គេណា ម៉ែសភា មក លេងសាច់ច្រើន អេអាឡង មើលមើលឯងឯងធ្វើជ្រុះសុព្រាវិញគេសាច់បានអ្នកដូរបាយលឿនទៅត មើលធ្វើឲ្យវាត្រឹមត្រូវអាណាកាន់អាណាកាន់ណា អាចារ្យឆាល់វិវិធ្វើឲ្យតែខំហ្មង ដាក់បាយ អេដាក់នេះគេ តត នេះ តតត គេណាគេណាគេ មួយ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  មីងបានហុយមីង អត់មានទេស្អីក៏គ្មានដែរ អីគ្មានទេ អូយមានស្អីស៊ីដឹងទេអា មានស្អីស៊ីហ្នឹងមានបាយទេ អាមានបាយស៊ីបាយទៅ បាយស៊ីបាយទៅ ចុះហើយគេមានបោមានអីគេនៅស៊ូនាំស៊ូនាំ សំខាន់ថ្ងៃហ្នឹងអារម្មណ៍ប្តីប្រពន្ធអញអត់ល្អ អើ ចុង អាអត់អត់ធ្លាប់អត់មហូបទេចុះ ណែអត់ទេអត់ទេ វាមិនដែរវិញមិនដែរមានតែបាយអត់មហូប អត់ ទេ ទេអត់ធ្វើចឹងខាតទេ ស៊ីកាត់ស៊ីកាត់ស៊ីកាត់ ពូថតវាជាប់ អត់ទៀត ចេះខំដូរបាយអត់មានមហូប អារម្មណ៍ខ្ញុំមិនល្អអារម្មណ៍ប្តីប្រពន្ធខ្ញុំមិនល្អ អាឥឡូវឥឡូវខ្ញុំអារម្មណ៍ខ្ញុំអត់ល្អខ្ញុំមិនធ្វើមហូបបាយស៊ីឥឡូវចង់និយាយអីខ្ញុំនិយាយមក និយាយមក ខ្ញុំប្តឹង ទេអត់ទេអត់ទេអត់ទេបងនិយាយចឹងអត់ត្រូវទេកីឡាករត្រូវការហូប គ្រាន់តែពាក្យប្តឹងមួយម៉ាត់ទៅវាអត់អាក្រក់អីនិយាយអីឲ្យលើសហ្នឹងទៀត ជេរមកជេរមក ចេះ ជេរមក ខ្ញុំប្តឹងប្រធានក្លឹប មានតែនិយាយ ជួបគ្នាតែពីរនាក់ មិន តែពុន មិន ពុន បាត់បាត់អត់មានមហូបមិនបានមានមហូប ណាចុះអារម្មណ៍អត់ល្អអ្នកណាមានអារម្មណ៍ទៅហូប អត់ទេតែចឹងពួកខ្ញុំបាតកម្ម នេះនេះនេះ អេ មកហូបនៅមុខក្លឹបឯងបើថានេះមានលុយនាំនេះចេញទៅទិញ កាលនេះត្រូវត្រូវការហូប អត់ទេណាស្ដាប់គ្រូសិនណាយើងមកមានរាល់ថ្ងៃទេណាអត់គាត់ដែរអត់ទេហើយថ្ងៃនេះអារម្មណ៍គាត់អត់ល្អ អត់ទេអត់មានអត់មានមានស៊ីបាយរឿងតាមអារម្មណ៍អ្នកណាទេ អញ្ចឹងអើយពួកខ្ញុំអត់មាន បាទកីឡាករត្រូវការលេងបាល់អត់មានតាមអារម្មណ៍ចុងភៅទេ វាមិនដែរស៊ីបាយមកជីវិតអត់បាយ ប្រយ័ត្នខ្ញុំរាយការណ៍ទៅម្ចាស់ក្លឹប អានេះវាគម្រាមអញ្ចឹងគម្រាមខ្ញុំទៀតពុក ខ្ញុំឆ្ងល់ណាស់ ខ្ញុំរាយការណ៍ទៅម្ចាស់ក្លឹបព្រោះឯងគេឲ្យលុយពេញថ្លៃអត់មានឲ្យស្បាត់ទេ ធ្វើចរិតឲ្យសមជាមនុស្សប្រុសអារឿងចាក់រុកឆ្កឹះឆ្កៀលហ្នឹងវាមិនស្រី រកមិនក៏អត់អីហូបត្រូវប្រាប់ម្ចាស់ក្លឹបអត់មានអត់មានម្ចាស់រកទេ 5ម៉ោង ហើយចេះយើងអត់ឃ្លានមានស៊ីយើងចេះអត់ធ្មត់ខ្លះទៅមិនបានបន្តិចទៅដល់មេបន្តិចទៅដល់មេ 5ម៉ោង5ម៉ោង ថតដល់ថតដល់ថតដល់នេះតាបាទមកណែឥឡូវពួកខ្ញុំអត់មានបាទអត់មានហូបទេទេបាទនេះគាត់ថាអារម្មណ៍អត់ល្អបាទគាត់ថាអារម្មណ៍អត់ល្អបាទ បាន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 ទៅទៅទៅអត់ទេ អត់មានទេខ្ញុំអត់សុខចិត្តទេពួកខ្ញុំសុខចិត្តទេអត់សុខចិត្តអត់មានត្រូវតាមអារម្មណ៍ទេហូបចុះតាមអារម្មណ៍ទេ ជេរពួកអញមិនមកជេរពួកអញមិន ឥឡូវឥឡូវបើថាពួកខ្ញុំមិនធ្វើអីឲ្យហូបមិនក៏មិនជេរ មិនជេរអត់មក ជេរមក កាញខ្ញុំត្រូវជេរខ្ញុំអត់ចង់ជេរទេខ្ញុំចង់ឲ្យតែមហូបគ្រប់គ្រាន់ពួកខ្ញុំមក ហេពួកអូនឯងនិយាយដូចគេហៅ ខ្ញុំ ថាមាន ថតទៅនេះ សិលធម៌ គាត់មហូបគាត់ធ្វើតាមអារម្មណ៍ ថៃគាត់ខ្ញុំនិយាយមានសិលធម៌មានឈឺចាប់ ខ្ញុំអត់សុខចិត្តទេពួកបងឯងនិយាយមកលើខ្ញុំមានសិលធម៌ខ្លាំងណាស់ខ្ញុំអត់សុខចិត្តទេ អាណែណែណែសើសើសើស្ដាប់គ្រូមិញពូណាមិញពូមកគ្រូ ចាំមិញមិញ ត្រូវមានអារម្មណ៍សិលធម៌គ្រប់គាត់ បាទអញ្ចឹងគាត់ខ្ញុំជេរតែគាត់ជេរតែ មកជេរតើ ឬគាត់ឲ្យ ដើម្បី ខ្ញុំជេរ ឲ្យជេរមកខ្ញុំមានផុសតាំង ឥត្រូវជេរឥឡូវពួកខ្ញុំទាំងអស់គ្នាអត់សុខចិត្តទេខ្ញុំមិនសុខចិត្តទេអត់សុខចិត្តអត់សុខចិត្តទេ មានតបាយ បានបានស្ងាត់បានបាន1 2 3ព្រឹត្តិការណ៍ដូរកក្រើកដែលមិនធ្លាប់មាននៅក្នុងតុបាយចាប់ដើម អេអូអេអូអេអូអេ អើកុំឲ្យលោក អូយអាថ្ងៃនេះ ឲ្យដឹងម្ចាស់ឧបត្ថម្ភកម្មវិធីផង លក់មែន ពួកបងប្អូនទាំងអស់គ្នាមិនដែលបានមកហូបឆ្ងាញ់ដូចថ្ងៃហ្នឹងទេមែនទេទាំងដៃមួយមើលហើយនិយាយពាក្យថាឆ្ងាញ់ខ្លាំងណាស់ ឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ គ្រាន់តែឈ្ងុយវាឆ្ងាញ់បាត់ហើយដឹងថាមកហូបថ្ងៃនេះឧបត្ថម្ភដោយអ្នកណាអត់ ម្ចាស់ក្លឹប ចាស់ក្លឹបចាស់ក្លឹប អូណូណូ អត់មានម្ចាស់ក្លឹបទេថ្ងៃនេះមកហូបក្បាលជ្រូកនិងទឹកប្រហុកមួយមុខនេះគឺឧបត្ថម្ភដោយបងអូនគ្រឿនគ្រឿនគ្រឿន ខ្លាំងមែនខ្លាំងមែន ឧបត្ថម្ភដោយមេសន្តិសុខគ្រឿន ពូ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 ទូទៅឆោតចំណាយប្រហែលខែក្បាលជ្រុងមួយហ្នឹង ធម្មតា ចាណាយទេ អឺអ្នកអ្នកមានប្រកបគេធ្វើសាមញ្ញសាមញ្ញទេ សាមញ្ញ សាមញ្ញសាមញ្ញអ្នកមានប្រកប អរគុណច្រើនអរគុណច្រើនបងដែលចំណាយថវិកាផ្ទាល់ខ្លួនទិញជូនកីឡាករប៉ុន្តែមានបំណងអីផ្សេងទេមែនទេ អេនំនេះញ៉ាំហើយនេះញ៉ាំហើយអត់អីទេមនុស្សបងរឿងកាច់ប៉ុន្តែបងមនុស្សចិត្តល្អកាច់តែក្នុងន័យ កាច់តែឆ្លូទេកាច់តែឆ្លូទេ បាទបាទបាទ នេះញ៉ាំនេះញ៉ាំតែអីតែអី តែបងប្អូនញ៉ាំទៅញ៉ាំបាច់ខ្វល់ តបងហាន់តបងហាន់ ក្រែក្រែ មួយមួយមួយ ចូលមកចូលមក ដែរ អូនអូនឲ្យងើបសិន ញ៉ាំញ៉ាំញ៉ាំ យើងក៏មិនបានរបស់ឆ្ងាញ់ កុំឲ្យញ៉ៃញ៉ៃកុំឲ្យញ៉ៃញ៉ៃមួយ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  មួយមួយ ទៅញ៉ាំទៅ តែយើងញ៉ាំ លូយ៉ាក់មកអុយ ហើយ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 បងសុំ អោអោអោនេះនេះ អូយចូលទៅ កាប់អ្នកហាន់ មើលទុកស្បែកឲ្យមួយមើល តើពួកយើងអាចហាន់នៅ ទុកស្បែក នោះ មើលអ៊ីជាប់ចុះមែន គ្នាគ្នាសុំជួយទៀតហាន់នោះលើកជើងនេះខ្លះមក នឹងលើកខ្លះមកហាន់នេះខ្លះមកហ្នឹងហើយយើងហូបទាំងអស់គ្នាណាបងប្អូនកីឡាករនៅមានអីហូបជុំគ្នាទៅយើងស្រឡាញ់គ្នាដូចបងប្អូន អូ សាមគ្គី យ គ្នា ចាំបានណា យើងសាមគ្គីគ្នាទៅត្រង់ សុំ ណា ហាន់តុកមួយទៀតតោះហាន់មួយទៀតតុកមួយទៀត ដាក់នេះមកមក នេះឥឡូវឧបត្ថម្ភក្បាលជ្រូកមួយមុខនិងទឹកប្រហុកនេះគឺបងអូនគ្រឿនគាត់អ្នកចេញលុយប៉ុន្តែខ្ញុំរាល់ដងខ្ញុំញ៉ាំទឹកសុទ្ធចាកម្ពុជានឹងវើកចារាល់ដងខ្ញុំតែងតែគិតលុយត្រូវហ៎តែថ្ងៃនេះខ្ញុំមានអារម្មណ៍ល្អប្តីប៉ុនគ្នាប្តីប៉ុនខ្ញុំយកបាញ់មានអារម្មណ៍ល្អជាមួយគ្នាអញ្ចឹងខ្ញុំគិតថា free ឲ្យម្នាក់មួយកំប៉ុងនិងម្នាក់ម្ដង យេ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  ហើយមិនដឹងបងប្អូនគ្រូចិត្តបានใจខ្លះផង អឺបងប្អូនបើថ្ងៃក្រោយចង់ញ៉ាំអីណាឆ្ងាញ់ឆ្ងាញ់ចាំប្រាប់ពូមកនៅ បាទបាទពូសុំ អរគុណពូ មានក្បាលជ្រូកមានក្បាលបពេ បង ហាមស៊ីក្បាលបងទេអូន អូបាទ ហាមស៊ីក្បាលបងបាន យកទៅបងដើរយកទៅ អេទៅយក មាន មក កម្លាំងគាត់បាល់ យកទៅនោះគាត់ណា ប្រេងឲ្យបាយ សាច់សាច់ម៉ានេះយកទៅសាច់ម៉ានេះអរគុណច្រើនហ៎ អូយ អត់ទៅអុកយើង ដូចទុកចានផងអាបាន បង អាបានកាត់លឹបជាអញមកម្រិតផងបាននេះ អាក្តីវាពាក់ព័ន្ធពីគ្រូវាអីសោះអាក្តីវាអោអើយអោ ចាំឲ្យក្មេងៗរៀបចំអី បាទបាទ ក្មេងៗរៀបចំចាប់អឺពូបាទឃើញក្មេងៗហូបពូសប្បាយចិត្តណា ខ្ញុំជំនួសមកឲ្យក្រុមកីឡាករអស់ណាអរគុណបងគ្រឿនគ្រឿនដែលបានឧបត្ថម្ភក្បាលជ្រូកឲ្យកីឡាករហូបអរគុណច្រើនអរគុណអរគ្នាអរគុណច្រើន តែមិញមិញមិញឧបត្ថម្ភនោះទឹកសុទ្ធកម្ពុជាហើយនឹងវើកនឹងអត់យកលុយទេថ្ងៃហ្នឹង បាទបាទអរគុណច្រើនអរគុណច្រើនជួបគាត់មួយ តែអញ្ចឹងមួយម៉ាត់ទៀតសុំសួរតិចណាពេលបានហូបឆ្ងាញ់ចឹងហើយឈប់ចាក់រុកទៅមេ មាន ទៀត ទេតែចាក់រុកទេបាទតែដល់តែហូបទាំងអស់គ្នាបន្ទាប់ពីយើងហាត់ហើយឥឡូវយើងមាន challenge ថ្មីមួយទៀតសប្បាយសប្បាយគឺយើង challenge រឿងខ្មោចស៊ីផ្សិតណាខ្មោចស៊ីផ្សិតបានន័យថាយើងមានគ្រាប់ចំនួន10គ្រាប់សម្រាប់ឲ្យអ្នកប្រយុទ្ធនោះគឺសម្រាប់ខ្មោចសូមប៊ីសូមប៊ីចំនួន10នាក់ជាមួយនឹងបាល់10គ្រាប់ត្រូវទាត់ឲ្យចំទាំងអស់10ខ្មោចណាដែលទាត់បាល់ចំខ្មោចនឹងងាប់ខ្មោចណាដែលមិនទាត់បាល់ចំអាចដើរផុតជំនួសក្រហមដែលខ្ញុំចានោះចឹងអ្នកដែលទាត់មិនងាប់គឺត្រូវអវង10យល់ទេអញ្ចឹងសុយទីបាន10គ្រាប់ត្រូវតែទាត់ចំខ្មោចទាំង10ណាបើទាត់មិនចំខ្មោចណាទេអស់គ្រាប់ខ្មោចដើរផុតបកគោក្រហមនេះគឺសុយទីឯងអវង10អូខេកុំទាត់ខាងឡាំងពេកណា បងតែខ្មោចហ្នឹងដើរយឺតយឺតយឺ យឺតយឺតយឺតទេយឺតយឺតយឺតណា អត់រត់ទេណា អត់រត់ទេតិចទេតោះ និយាយមួយខ្មោចមួយខ្មោច អូខេត្រៀមហើយនៅតោះគួយចាំអស់គ្នាត្រៀមតោះតិចណា បាទ ត្រូវដួងងាប់1 2 3 1អូខេ អាដួលបីអាដួលបីនោះអត់តកាំមកទេអដួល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 ត្រែត្រែដួលទៀត អរអរអាសុយទីសល់មួយសល់មួយចឹងទីអវង10បាទ សល់មួយ 1 ញ៉ាំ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  2 12 3 4 ឯងឆាប់សម្លាប់ 5 6 7 8 9 10អូខេទាំងអស់គ្នាមិញលឿនពេកណាលឿនខ្លាំងពេកចឹងខ្មោចយឺតយឺតបានហើយអូខេក្រាន់បាទហ្គេមទី2ហ្គេមខ្មោចស៊ីផ្សិតមានខ្មោចចំនួន10ខ្មោចមានគ្រាប់ចំនួន10គ្រាប់អញ្ចឹងអ្នកដែលសុទ្ធចំខ្មោចណាខ្មោចនឹងងាប់បើខ្មោចដើរផុតដល់កនុក្រហមគឺអ្នកដែលសុទ្ធនឹងគឺត្រូវតែពិន័យអវង10អូខេយល់ទេណាបាទអូខេតោះចាប់ដើមត្រៀមពេលដែលងាប់ឲ្យងាប់សិល្បៈងាប់ពឹបគឹបទៅតោះអូខេ បាទ ខ្មោចមួយមួយ1 2 3ចាប់ដើម ធ្វើនឹងធ្វើអីបងខ្ញុំអត់យល់លេងលេងលេងអីណ ងាប់អូខេ ដួលដួលត្រែត្រែត្រែ បែងហើយខោហប់ចឹងហ៎ កិច្ចខ្មៅណាខ្មៅកិច្ច ហើយតបាយគេទៅអីគាត់គាត់គាត់ងាប់ងាប់ងាប់ បើកជើងកន្លងនេះបើកជើងចាញ់ចាញ់អានោះបង50 បង50 បងបង10 អាណាលេងបើជើងចឹង OK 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 បង50គាត់ហ្មង បង10តោះ នេះគាត់ហ្មង ឥឡូវទាំងអស់គ្នាចង់ធ្វើបាបគ្រូហ៎យើងធ្វើបាបគ្រូនេះធ្វើបាបគ្រូមួយតតតបង10បង10ហា1 2 3 4 5 6 7 8 9 10បាទឥឡូវនេះគឺយើងលេង challenge ជាមួយនឹងគ្រូរបស់យើងបាទគឺលេងហ្គេមខ្មោចស៊ីផ្សិតដែលយើងមានបាល់10គ្រាប់ដដែលហើយបាល់10គ្រាប់នេះគឺតែសម្រាប់ខ្មោចចំនួន9នាក់2 4 6 8 10ជាខ្មោចតាម9ទេចឹងខ្មោចយើងកិលមកតិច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 ហើយខ្មោចស៊ីផ្សិតអញ្ចឹងគ្រូត្រូវសុទ្ធសម្រាប់ខ្មោចនេះចំមួយងាប់មួយណាបើសិនជាអត់ត្រូវទាំងអស់ទេខ្មោចដល់ចំណុចក្រហមគឺត្រូវគ្រូឲ្យបង10 OK ចុះមកមួយត្រូវពីរ មួយទៅបានមួយ OK ត្រៀមហើយនៅ បានលេងណា ត្រៀមហើយនៅ សើចាំមើលគ្រូ អត់មានបានមើលទេ1 2 3 អឺយើងនឹងស៊ីឯងដល់យើងនឹងស៊ីឯង មកបើជើងធំហ៎ ជួយដល់យើងនឹងស៊ីឯង វាមិនដែរណាខ្មោចតែបើជើងវិញណា OK វាមិនដែរ 10ឥឡូវចាំមើលខ្ញុំសាយមើលអានេះខ្ញុំម្ដងឥឡូវបង10សិន ឥឡូវឥឡូវឥឡូវគ្រូឥឡូវគ្រូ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 ឲ្យធ្វើវិញណា OK ឥឡូវបង10សិនបង10សិន ងាប់អាញាអើយ បង10សិនឡើង ចេះខ្ញុំអត់ត្រូវ ហើយចាំដល់ពេលខ្ញុំម្ដង ចង់ងាប់ទៅងាប់ តាលឿន ទៅ គ្រូ ដល់គ្រូមកបង ឲ្យចាប់រៀងឯងមកដួលងាប់ 1 2 ណា 3 4 5 6 7 8 9 10 OK តាខ្ញុំម្ដងតាសុំធានាបាន10 គ្រូប្រកែមែនតើ OK តាចាប់ដើមតាបច្ច័យ មានគីឡូទេ លឿនពេក តើយើងនឹងស៊ីឯងតា 2 2 2 2 2 2 2 តើយើងនឹងស៊ីឯងយកទៅមួយឯង 2 2 2 2 2 2 2 ពីរទៅមួយឯង យកទៅមួយឯង មកលឿនទៅខ្មោច យើងនឹងស៊ីឯងតាអញមានអារម្មណ៍ថា ត្រូវត្រូវត្រូវ តើយើងនឹងស៊ីឯងណា រត់ទៅកណែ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  ចំក៏ងាប់ដែរ អេ អត់ទេបានបានបងឯងមកជួយមកមកជួយមកជួយយើង មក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 1 2 អត់ទេអត់ចំក៏ដួលដែរមិញ អត់ទេ លក្ខខណ្ឌគូនិយាយថាម៉េចមិញមកបាល់មកមកបាល់មកបាល់មួយទេ ប៉ុន្តែសំខាន់ខ្មោចងាប់អស់ហើយមិញហ្នឹង បាទទៅក៏ងាប់ដែរ បើខ្មោច ចាំបានខ្ញុំនៅតែខ្លាំងជាងខ្លួនឯងយេ ឯងងាប់មិនបើវាគាត់3 3ដងហើយ ឥឡូវខ្ញុំធ្វើខ្មោចម្ដងបាយទាត់មើលមើល អញដល់ពេលបាល់មិនត្រូវអញ្ចឹងក៏ងាប់ដែរអញមិនចេះ គេឥឡូវកីឡាករដល់ម៉ោងបាយតោះទូតោះហេតោះទៅបាយមកនេះតោះ អីបាយ មកមកមកក្មួយខ្ញុំណាមានហ្គេមលបែងដបងប្រាជ្ញាចង់ដឹងថាអ្នកឯងទាំងអស់គ្នាមានខួរអត់ គឺគ្រូសា ខ្ញុំនិយាយនិយាយវិញចាខ្ញុំនិយាយវិញ ខ្លួនវា មែនទេខ្ញុំឃើញបងឯងប្រើឧបករណ៍ស្ទូចត្រីមែនទេចាឥឡូវនេះខ្ញុំចង់របងប្រាជ្ញារបស់ពួកបងថាតើពួកបងដឹងពីឧបករណ៍សម្រាប់នេសាទត្រីនោះមានអីគេខ្លះអត់ អូខេ ដឹងអត់ អូខេ ស្គាល់អត់ ស្គាល់ទេអត់ ស្គាល់ ដែរចាប់ត្រីអត់ អត់ ដែល អូយដែរដែរបង ត្រីចាប់មើលធ្លាប់ចាប់ត្រី បាទ ចុះធ្លាប់ចាប់ត្រីអត់ ចាប់ ហី ធ្លាប់ចាប់ត្រីដៃពីរអត់ ធ្លាប់ ចុះបងឯងប្រាប់ខ្ញុំថ្ងៃមុនថាបងឯងចិត្តមានសង្សារអី ចាប់ត្រីដៃពីរវាដៃ ចាប់ ថ្មី ធ្លាប់ចាប់មួយចាប់អូនេះហ៎ ឥឡូវមើលមើលមើលសួរនេះធ្លាប់ចាប់ត្រី ធ្លាប់ ធ្លាប់ចាប់ស្រី ធ្លាប់ ធ្លាប់ជាប់គុក អត់ មានមិនដែរ ធ្លាប់ចំនួនមួយជីទូពីរអត់ អត់ ធ្លាប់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 គាត់ថាប្រាប់ខ្ញុំ ស្ទើណាកូនសិស្សស្ទើណាស្ទើណា គ្រូវឹកតាឥឡូវនឹងឡើងគ្រូតា ឥឡូវចង់ក្បាយយូរ មកយូរ ចឹងថាចាប់ដើមសួរ មិញ សួរ តកឲ្យក្មួយ ណាក្មួយខ្ញុំនេះដើរព្រៃនេសាទ កាលណាទេខ្ញុំឃើញឡើងក្រុមរបស់គេហូប មកមក ចុះឥឡូវណាឈ្នះធ្វើអីឈ្នះ ឥឡូវចេះឥឡូវចេះភ្នាល់លើគ្រូឯងមួយខ្ញុំផងឥឡូវ3ស្មើផងអ្នកចាញ់ម្នាក់មកខ្នើយមក ឥឡូវឥឡូវចេះហ្គេមមុនហ្គេមមុនគ្រូគ្រូចាញ់មកហ្គេមណាហ្គេមមុនយើងទាពីត្រីឥឡូវនេះយើងទាពីឧបករណ៍ចាប់ត្រីអញ្ចឹងយើងដាក់ដដែលទៅកាហ្វេកាហ្វេដូចមុន ឥឡូវយកសានេះសុំយក Express 10 5 10 អានោះថ្លៃពេកទេមិញ អត់ថ្លៃល្មមតា ខ្លាចខ្លាចហើយឲ្យវាចាក់គ្រូខ្លាច មាន មានមួយទៀត អូខេមិញទេ តោះ ឥឡូវគ្រូឲ្យទីពីទីមុន មកកាន់តែសួរកាន់តែសួរកាន់តែសួរមើលគេមើលឃើញទៅអូនកាន់ចាច់ចាច់ខាងខាង ឲ្យទីមុនមកจากគ្រូនេះគ្រូនេះចាស់ជាងមិនមិនមិនទុកមិនទុកគេដែរ អូនេះមែនអូនេះ ចាស់ជាងខ្ញុំ អានេះបើនៅស្រុកខ្ញុំគេហៅនេះហៅអាឡូ ត្រង់ អាឡូអាឡូរុញទេអាឡូមានចងមានមានអាឡូអាឡូរុញ តែមិនថាដឹងដឹងដឹងខំដោយ ខ្ញុំថានេះហៅឈឹប ឆាប់មិន ឈឹប ឆាប់ឆាប់ឆាប់ អើ ឥឡូវចង់និយាយថាមួយក្រុមនិយាយបានតែមួយឯង អេពួកខ្ញុំឯងយកឈឹប ភាពមិនដែរ ឲ្យយកតែឆាប់ឯណា ឆាប់បាទ អតាក្មួយ អានោះវាថាឈឹបឈឹបរុញរុញឈឹប អ្នកនេសាទតាំងពីក្មេងមករឿងអីមិនស្គាល់ ព្រមមែនទេចង់ព្រមព្រមអាពេលអាយ៉ាប់កាំងកាំងព្រមបងធំគេកាំងព្រមហ្នឹងមែនទេ គេហៅគេឥឡូវយល់ទេគូ អូនរុញ អូនរុញ អើអូនរុញ អូនរុញហ៎ អូនអូនរុញ ហេ តាមមកមក ញ៉ែកុំមកខាង អូនអូនមិនអូន ឈប់ ចាញ់ កាយកាយអត់មានយកតាមគេមកទេ ថយចាញ់អត់មានមកឈប់អីដែរ មួយមួយឆ្នាំមួយ ណែអញអញអញ អានេះកាន់យគេមើលទីកាន់អើយគួយគួយ តែចាំមិនបានខាងវាចេះតែទាយត្រូវ អាខ្ញុំស្គាល់ ចំណេះដឹង ចំណេះដឹង អត់សំខាន់ទេ ឲ្យគ្រូ មិនមិន គ្រូទី មិន ម្ដង ឃើញអ៊ូនរុញ អានេះយកទាយមុន ណានេះទីមុន ខួរ ខ្ញុំសុំទាយមុន អើ អូមិន បាច់ក្មួយ ខ្ញុំ ឥឡូវមិនចាកា ណែ ក្មួយខ្ជិលនិយាយ អានេះបើយើងនិយាយឲ្យចំក្រុងមន់ក៏បានក្រុងទាក៏បាន អានេះអានេះចុចទៅវិញណាមស្គាល់អាហ្នឹងនោះអាហ្នឹង អេអាហ្នឹងគេធ្វើម៉េចបើគេដាក់មកចំ អូខេឥឡូវឥឡូវកាត់ចោលកាត់ចោលណា ហេហើយគាត់ទីខោហើយគាត់ទីខោ អត់មានខុសទេអង្គរត់ បាទ អង្គរត់ ក៏ទៀងរត់ អង្គរត់ឥឡូវអង្គរត់នឹងស្អីមិន អូ អូ យ សក់សក់ ង អរេអរេខ້ອຍ ងងងង យ៉ាយ៉ា នឹងត មាញ់មាញ់មាញ់ថា ឥឡូវមិនវាមិនស្អីចេះអស មាញ់ គ្រូណា មុនយកមក គ្រូណា3នាក់ មិនយកមកទៅថាឡាគូល្អគេ ជើងរស្រោនិងត តទេ ឥឡូវខ្ញុំឆ្លើយដូចគ្នាបើវាចង់មកហ្នឹងស្រួល ហើយឆ្លើយមិនក៏មិននិយាយ ហ្នឹងរត់ហ្នឹងហើយ នឹងស្មើគ្នា រត់ទៀតចប់ហើយ ស្មើគ្នា ហឺ អាមិនត្រូវ អេត្រូវដូចគ្នាតាត្រូវគ្នាតា ត្រូវស្មើគ្នាមួយស្មើគ្នាមួយអូខេ មួយអត់ឆ្លើយមួយហើយ អូ គ្រូទីមក នេះបាទនេះបាទ ទេទេទេខ្ញុំអត់ទេអត់បែអត់ទេអត់ទេអត់ទេ ក៏ ស្រួល មិនទៅក៏មិនទៅ នេះ លោកមកគេខ្ញុំស្គាល់ អាស្បិនគេថាធ្នង ណូ ធ្នង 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 ខ្នងត្រង់ត្រី កបមើល ថជើងណូ មើលលើមើលច្បាស់មើលច្បាស់នេះគេមើលច្បាស់មើលច្បាស់ ធ្នង ហ៎ ធ្នង ធ្នង តែស្មើ ខុសខុស ខុសមិនឥឡូវបើក ក្បាលក្បាលខ្ញុំតទេផង ខ្ញុំតទី ឥឡូវថាស្អី អីគេ ធ្នង ថាធ្នង ធ្នង អើ ខ្ញុំហៅឆ្លក់ ធ្នង ឆ្លក់ ធ្នងអាមួយមួយមួយបែកបើ ថាឆ្នុកក៏បានឆ្នុកក៏បានដែរ ឆ្នប់អីឆ្នប់អី ឆ្នប់បង បាទនេះអសឆោចំណងក៏បតក់ ឥឡូវឲ្យឲ្យច្បាស់អស្អីឲ្យច្បាស់ ឆ្នុកឆ្នុក ឆ្នប់ ឆ្នុក យើងឆ្នប់ ធ្នង យើងធ្នង ធ្នងអឺ ឆ្នុកក៏មានដែរក៏មានឧបករណ៍ពិសេសដែរ ឆ្នប់ មានណាឆ្នប់ណាដាក់អញ្ចឹងទេ ឆ្នុក ឆ្នប់ ចាញ់ហើយត្រូវ ពីពី ខាងបាងខាងប្រឡងគេមិនដែរដាក់អញ្ចឹងទេមើលទៅ ណៃកាត់យើងមើលតាណៃហ្នឹងមើលគេមើលដែរមើល ដូរថ្មីមួយទៀតហើយទាយអីទៀត អស់ហើយនឹងអស់ហើយ អត់ខ្ញុំដាក់ឲ្យមួយទៀត ទៀតមក មកមកមកយើងមុន អូអាហ្នឹងខ្ញុំដឹងអាហ្នឹងបកី បកីស្អី អាអាហ្នឹងបកី ហើយឈ្នះ ឥឡូវមើលច្បាស់ហ្នឹងគេមើលច្បាស់គេនេះ ច្បាស់ មើលអានេះមិនមែនបកីអីទាំងអស់ អីគេចា អានេះឈ្នៀងយៈ អត់ទេបកី អត់មានបកីណាចឹងទេ មកមកគ្រូមកមកពូពូមើល ឡើយមើលមើលកាត់ឲ្យមើល ឈ្នៀង អាបើទៅគេ ឈ្នៀងឈ្នៀង ឈ្នៀងម៉ែណាធំឈ្នៀង បកី គាត់ណាគេធ្វើឲ្យធំមកវាធំមក ធំធំហើយ មើលខាងនេះខាងនេះ បកីយ៉ា ឈ្នៀងទាយថាឈ្នៀងទៅ ឈ្នៀងធំ ឈ្នៀងធំ អារួចអត់ ខ្ញុំចាឈ្នៀងត្រាំ ទៀតអី ឈ្នៀងត្រាំ មិនមិនមើលសោះ គេមើលច្រាស់មើលច្រាស់ណាយ៉ា កាហ្វេចង់វេចា ឥឡូវដល់ឈ្នៀងត្រាំឈ្នៀងត្រាំបើកបើក អីគេមិនអីគេ ឈ្នៀងត្រាំ រួចអាហ្នឹងរួច នេះវាទៅមើលបញ្ច្រាស់ដែរវាទៅមើលបញ្ច្រាស់ទៀតដែរវាមើលទៅវាមើលអត់រួច យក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  អូខេតែយើងជិះ ឯង ទៀត កាន់ជើងទៅវាឯងកុំកាន់ជើងគ្រូសាឯង តើតើបានហើយកាន់ជិះកាន់ជិះកាន់ តតតត ឥឡូវវិញសួរក្មួយឯងសួរឯង អេតើតើតើស្គាល់ បានបានបាន លេងបាត់ខូចហ្មង អាយ៉ាអាយ៉ា គេខួរល្អ និ ចឹង យាយទៅបើនិយាយពួកយើងសិតតែអ្នកលេងវាអត់ល្បិចពួកនេះសិតពួកល្បិចអញ្ចឹងថ្ងៃក្រោយមុនលេងអីយើងធ្វើម៉េចឲ្យល្បិចឲ្យឈ្នះ បើនេះមិនមិនធ្វើអាសាច់ឯងទេ មុនលេងអីយើងត្រូវរកគ្រូបានច្រើន សង្ស័យលួចស្រឡាញ់អាឆែបហ្នឹងហ្មងបានចេះតែតម្រុយឲ្យវារហូតអញសង្ស័យណាណាអញសង្ស័យឲ្យតម្រុយទៅអាឆែបហ្នឹងហ្មងបានវាចេះតែទាយត្រូវ វាឲ្យមែន ចឹងទេបងពាក់មេគាត់ឆ្លាត ឆ្លាតឲ្យឃើញទៅសើទៀត មែនទេគាត់ឆាត់ថាចេះឥឡូវឥឡូវពួកចៅឯងឃើញមួយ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 ឯងមិនឃើញអត់ថាគាត់អាសាកាន់មើលចេះអត់អាសាឲ្យខ្ញុំកាន់មើលចេះ ចុះឥឡូវក៏វាមើលទៅ ហើយគាត់មើលបច្រាគាត់ឆ្លាតគាត់ចេះមើលបច្រាវាចាំងអសនេះវាចាំងអសមួយ ហើយ ជើង ចក់ចក់វាអត់អាចចក់វាមើលបច្ឆះដែរហើយចុះវាមិនបានវាមើលវាមិនមិនមិនត្រូវគេ វាចេះ អូ ឈ្នៀងត្រាំទៅឈ្នៀងធំឯណា ឈ្នៀងធំ អត់ឆ្លាតខ្លួនឯង អានោះវាមិនបានអីក៏លួចបោះប្រយងមកថាពូឈ្នៀងឈ្នៀងឈ្នៀងត្រាំមិនឈ្នៀងធំទេវាទៅជាឲ្យឯងទៅឆ្លើយទៅទៅផ្ដាស់ទៅ អឺឲ្យបងប្រយងមិន ឥឡូវបាញ់មាត់ទេឡើយចាញ់ឲ្យអត់ បាទក្មួយឯងឡើងធំដល់សា ដល់លុយមកនេះ ឯងកាន់ជើងលោដែរកាន់ជើងកាន់ជើងអាសាច់គេជឿអាឆែបហ្នឹងឯង និយាយ លុ មែន យបាត់ទុកសិនទៅ បងអនឡាញគេហៅយាយថ្ងៃហ្នឹងអត់លុយទេចាំមកគេ មានកំណើតទេ អញឆ្ងល់បកាច់ទៅណាយកទូរស័ព្ទទៅបកាច់បើក មានដែលឃើញត្រូវគ្នាមួយថ្ងៃណាទេថ្ងៃណាក៏ខំ ត្រូវស្អីនេះមកតែវាមិនចូលនេះងាប់ទៅណាវា ជប់ស្រីទោះបីស្រីបាននឹងក្រូច អត់ចូលមែនទេ ពូពូមីង ពូមីក្រូចឯងពូក្រូចឯងពូក្រូចអី គាត់គាត់ថៃ ចុកថៃចុក អាចុក គាត់គ្រូត្រាចរាចរគ្រូត្រាចរាចរ ចុំបង ខ្ញុំឃើញគាត់ដើរតាមផ្លូវប្រហែលគាត់នឹងអត់មានលុយឲ្យពេទ្យបានគាត់ដើរចេញមកហ្នឹងបានខ្ញុំឃើញគាត់គេថាក្រូចក្រូចបានខ្ញុំយកគាត់មកហ្នឹង ឥឡូវជប់ជប់សិន នេះចិត្តឡើងគេថាអូក្រូចក្រូចគ្រូត្រាចរាចរដើរមកទាំងឈាម គាត់សម្រាប់គាត់សម្រាប់ទៅអីទៅ ឯងអើយ នេះហើយគាត់ថា ឯងប្រឹងរស់ឡើងឯងណា មើលមើលសុំសិនមើល អឺវាជើង បងបង ឯងនិយាយមក ក្រូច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 មែនណា អើយប្តី ទូរស័ព្ទឯងតែតំណឹងវិញមើលចាប់ចាប់អត់មើល ណាចេញពីពេទ្យហើយហ្នឹង ប្តីប្រឹងរស់ឡើងដើម្បីប្រពន្ធណាប្តីណា ខ្ញុំទៅទៅអ៊ំសិនលើ ឯង អរេរេរេហើយចាក់កំឡាមកចាក់ហេគេយើងគេយើងគេយើងហើយវាយវាយមកមកមកពេញវាយមកពេញមកថាឥឡូវនេះបងអញក្រូចដឹងអាប្រកែកបងបងខ្ទេចបលហ្មងណា អ៊ំអើយ ហើយមើលតែដល់សិនក្នុងនេះយើងប្រាប់មកស៊ូស៊ូអ្នករងចាំមើលមានម៉ូតូអាណាជីប្រាក់ឈាមអត់ អ៊ំនិយាយណាអ៊ំនិយាយណាប្រាប់និយាយថាពូក្រូចគ្រូណាចរាចរមិនគ្រឿនណា អញចាត់ចែងអាចារ្យចាត់ឲ្យ ទៅទៅបាក់ក្បាលអើបើដាក់ចៃទៅទៅនិយាយ ប្តីអើយប្តីប្រឹងរស់ឡើងដើម្បីប្រពន្ធ ទេចូលទៅពីណាទេចូលទេ លូនអេនៅនៅពេញមានមួយខាន់នៅពេញមានមួយខាន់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  ទៅបុកទេ ប្រាំងទាំងអស់ខាន់ប្រាំងទាំងអស់ខាន់មកថាខាន់ថាខាឥឡូវនេះបងអញម៉ូតូគេបុកម៉ូតូគេលួចបុកបំណងសម្លាប់លក្ខណៈគឺអានេះរឿងធាតកម្មរឿងធាតកម្មឲ្យសម្លាប់ប៉ុណ្ណឹង យើ បែកបាក់ទៅយកហើយ គាត់ដើរគាត់ដើរទៅបុកទេ ជួយជួយជួយគេនៅខាងខាន់ប្តឹងមកមកពេញនឹងបណ្ដោយមក គាត់ដើរទៅបុកទៅបានបានយកយកមក អញអញមេសន្ទុកនៅតារាងតារាងបោកទៅកែនេះ អូ អីអើយាយយាយមកមកយាយបាទយាយបាទណា ប្តីអើយប្តីងើបឡើងបងឯងក៏មកស្លាប់ចោលអូនបងឯងអូនស្រឡាញ់បងឯង ហៅឡូបាទហៅឡូបាទបាទអើយមួយបាទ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 វិញអូបាទអូយអូយអូយគេគូបាទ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 អីបាទយើងអត់អីបាទ ណាក៏យើងឃើញមកតាមផ្លូវតាម អូយអូយអូយវៃវៃបងបាទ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 មិនបាទពីបាទបាទ អញកាន់នេះប៉ុណ្ណឹងដែរអញមេសន្ទុកប្រចាំតំបន់នេះមួយដែរ អតៃបាយមួយអតៃអឺបាទអើក្រោយក្រោយក្រោយ ប្តីយើងខំចាប់ដៃគ្នារត់ទេ មុនមុនមុន នេះ ទោះបីយើងប្រពន្ធកັບកែងលុយតែតើអើយចង់និយាយថាខ្ញុំកັບកែងលុយមិនក៏មកធ្វើបាបខ្ញុំទៅធ្វើបាបប្តីខ្ញុំអារឿងល្បិចកັບកែងលុយហ្នឹងខ្ញុំអ្នក គួរឡើងលងមកក្រៅគួរ ទេ ឡើងគួរលងមកក្រៅនេះណាគេថៃ អូយព្រលឹងខំណា ណាគេថៃណាគេថៃ អើយភ្លាមលងភ្លាម ប្តីខ្ញុំ មកភ្លាមលងភ្លាម តែឯងមកណាទៀត ប្តីខ្ញុំស្លាប់ហើយ ពីពេលមានប្តីពីរមានប្តីពីរ ឯងលងលងខ្ញុំមែន មកមកយកមកអីពូ អើអញអានេះអាគេ ព្រលឹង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  ឯងកុំអាមកលងខ្ញុំ ព្រលឹងគឺគាត់ កុំធ្វើឃើញគាត់ធ្វើគាត់គាត់ដៅយើងហើយ អាបានអើយ អូយខ្ញុំខ្លាច ជុំពួកនេះមកជួយគ្រឿង ឯងឯងតែងាប់សោះមិនមកលងខ្ញុំ អាជុំជួយអញវិញណាឯងឯងវិញហ្នឹង អើយឯងអើយកុំលងខ្ញុំអី ជុំលងអាម៉េច ខ្ញុំខ្លាចចេះ អាគ្រឿន ផុតហើយផុតហើយ ណាគេ ព្រលឹងនៅក្រៅរូបបាយអើយមានអី អើយសុំបានសុំពូក៏មកលងកូនចៅ អាកាញ់អត់នេះអញទៅណាអញទៅណាបានសោះបានអញហ្នឹងអញមានកាត់ទុកអញអាបាន ឥឡូវបាយប្រាប់បងអូនមក អានេះមិនចឹងវិញ អើយមកលងមួយចង់បានអីប្រាប់បញ្យលសក់មួយមក លឹងអីគេអញ គាត់នេះ ទេ ព្រលឹងមិនអញទៅ លឹងមាន ព្រលឹងឥឡូវព្រលឹងក៏ក៏មនុស្សមែនដែរ លឺអញនឹងមែនទេណា អត់ទេប្តីខ្ញុំមកលង បើបើព្រលឹងនេះ បើព្រលឹងមែនទេអញឃើញរឿងចិត្តណាខ្លាចគូត អឺសាក់មើលសាក់មើលសាក់មើល មកទៀតណា ងាប់ហើយងាប់ទាំងព្រលឹងទៀត ជុំស្អីគេឯងស្អីគេឯង កែព្រលឹងហ៎ លើស្អីគេ ក្រូច អញហ្នឹង ក្រូច អញមែនទេ អញក្តៅងុំនេះ អញក្តៅងុំ អញរត់ទៅ អញមានណាណានេះណា នេះនេះ ឯងយកមកណានេះណាគេនេះ ឥឡូវមិន ណាគេនេះយកមក អត់ដឹងទេ ឈប់ឥឡូវមែនតើខ្មោចជាកុំនេះ ខ្មោចអីគេហ៎ ហើយចុះឯងឯងទៅណាទូរស័ព្ទតែមិនបាន លើកឥឡូវមានរឿងចឹង ទូរស័ព្ទតែ ដល់ពេលបានជប់ប្តីវិញគាត់ដល់ប្តីតែមែនហើយគាត់តែមែនហើយ មក ហើយទូរស័ព្ទមិនបើក យកទៅសាកសពសាកសពនេះយកទៅណាមិនមិនមិន មិនតន់ផុតមិនតន់ស្លាប់ណាគេខ្ញុំខ្ញុំឃើញ ក្រូច ឯណាគេយកមកណា មើលមើលក្រូចក្រូចបើបាក់ឈ្មោះអីគេមកក្រូចអី អឺហូត មកក្រូចមែនតើ ណាគេយកមកពីណាណាគេយកមក អានេះ ខ្ញុំឃើញលើឈរនៅមុខពេទ្យហ្នឹងឯងខាងក្រូចគ្រោះថ្នាក់ចរាចរណ៍គ្រោះហ្នឹងខ្ញុំយកមក បងអូនអើយមានឃើញអ្នកជំងឺខ្ញុំទេ បាទបែបហ្នឹងយ៉ាង នេះហ៎នេះគូគូ អូដឹងបាត់ហើយ គាត់គាត់គាត់មកពីណា គ្រោះថ្នាក់ចរាចរណ៍ អញ្ចឹង ហើយខំដើររកពេញពេទ្យ គាត់គាត់ឈ្មោះអីគេ គាត់ឈ្មោះក្រូច ក្រូចនៅក្រូចមែនហ្នឹង ហ្នឹងហើយគាត់ប៉ះពាល់ដល់ក្បាលគាត់នេះហើយស្រួលគាត់វែងដើរមកដល់មុខពេទ្យអីដឹងអាណា យកគាត់ អាណានោះអញ្ចឹងខ្ញុំមិនដឹងខ្ញុំខាងខាងក្រូចក្រូចនេះខ្ញុំមិនក្រូចពូខ្ញុំខ្ញុំមិនយកមក យកទៅសម្រាប់នៅពេទ្យវិញ ជួយទៅពេទ្យវិញ ហើយចុះឯងទៅហាវហាវណាមកលួចឲ្យបានស្លៀក ហ្នឹងក៏ឲ្យដូចគ្នាទៀត បងប្អូនគេបងប្អូនយើងយើងចង់រួចមកគ្នាទៅ ដល់ហ្នឹងខ្ញុំកិនក្បាលដល់ មកឲ្យឯង គេមកយកវិញមកអីជាទៅ ថ្ងៃក្រោយមានយកអ្នកជំងឺមកប្រេះប៉ុណ្ណា ខ្ញុំមកស្មានពូខ្ញុំពូខ្ញុំស្មានពូខ្ញុំខ្ញុំមិនដឹងខ្ញុំ ពេលដើររកពេញ ចុះគេយកមកចាដើរគេតាមគេដែរនេះ រឿងប៉ុណ្ណាអញទៅឲ្យអញទៀត ញ៉ៃញ៉ៃដល់កហ่าយវិញនេះហា រឿងហ្នឹងរឿងហ្នឹងមកពីឯង អម៉េច ហ៎តែមិនចូលមានស្រីមែន បាយមក អត់មក ហ៎វាមិនដែរអស់ថ្មឯងពេលនៅចិត្តខ្ញុំទូរស័ព្ទមានថ្មពេលឆ្ងាយខ្ញុំទូរស័ព្ទអស់ថ្មរហូត អស់មកអស់មកជួយទៀត ក៏មកចំណាស់ហ្នឹងនៅតែខូចស្រីទៀត ខូចណា បើចំណាប់លែងគ្នាមួយខ្ញុំហ៎ចឹង អឺទាំងអស់គ្នាណែនាំឲ្យស្គាល់នេះអឺចំណូលមួយខ្ញុំបាទនេះសួរចាប់ដៃអញហើយវាសួរបាទហើយយើងបងប្អូនណា សួរសុខបាយទាំងអស់គ្នា ធ្លាប់ពីមុនមកគាត់លេងភ្លេងខ្មែរហ្នឹងឯងអ្នកដឹកអ្នកអីទៅចឹងទៅចឹងថ្ងៃនេះចង់ឲ្យបងប្អូនមកជួបមិត្តភក្តិខ្ញុំបងប្អូនខ្ញុំនេះដើម្បីណែនាំពីឧបករណ៍ភ្លេងខ្មែរមួយផ្នែកគាត់ផ្នែកត្រមានច្រើនណាប៉ុន្តែនេះប្រហែលគាត់បង្ហាញនេះ5 5ណាបាទចង់ឲ្យមិត្តភក្តិឯងប្រាប់មកថានេះស្អីគេត្រអី អានេះហៅត្រសោ ត្រសោ ត្រសោ អូចុះនេះត្រអីគេ អានេះត្រខាងខ្មែរលើយើងណាខាងសរិនណា អូសំលេងមួយកត្រឹមបាត់កត្រឹមបាត់អីហ្នឹង ណា ចុះត្រនេះ អាហ្នឹងក៏មកពីខាងហ្នឹងដែរខាងសរិនដែរ ចុះនេះ នេះត្រអ៊ូ ត្រអ៊ូនេះ ត្រអានេះត្រអ៊ូឯកអានេះត្រអ៊ូធំលេងធំនេះលេងតូច អូ មានចែក ចុះត្រសោនេះសម្រាប់បើលេងប្រគំភ្លេងវិញគេយើងប្រគំភ្លេងតែប្រភេទភ្លេងប្រភេទណារំវងរំក្បាច់សារវ័នឬក៏ប្រពៃណីឬក៏យីកេលខោនភាសាអីចឹងណា អានេះបានទាំងអស់ដូចថាប្រពៃណីមហោរីសម័យរំវងរំរំវងរំលាវយើងអីបានទាំងអស់ ឥឡូវសុំប្រពៃណីមកឃ្លៀមកសុំប្រពៃណីបាត់អីមកឃ្លៀណាអឺតោះអូខេតើណាជួយជួយជួយគាត់មួយ បាត់កាត់ត្រើយ មានបាត់ដល់តែអត់សក់ទឹកភ្នែកមានទេ មានមានផងខែក ផងខែកចាអានេះផងខែកតើមានខ្មៅគាត់បាទអានេះធ្វើងាប់ទេបងមកនេះនេះនេះអូស្វាចិត្តងាប់ទៀតហ្នឹងទៅមានពូខ្ជិលគាត់រត់តែដេកទៀតរត់តែដេកទៀតដេកបាត់ ខ្មៅនេះខ្មៅហៅ7ថ្ងៃ នេះលក្ខណៈ7ថ្ងៃហ្នឹង ខ្មៅហៅវិញ តោះ តោះមក គ្របហ៎ ហេអញមិនដឹងបាត់ហើយអាចឹងទេណាឃើញថាគ្នានេះវាផុតទៅហើយទៀតហើយញាតិមិត្តពុទ្ធបរិស័ទអីមកដែរមើលរកបបរកអីទៅទៀតណាហ្នឹងហើយអើយសង្ខារមិនទៀងទេទៀតអើយនៅជាមួយគ្នាសុកសុកវាអត់ទៅអេនេះអញនិយាយមិននេះអញនេះ អាម៉ាមអាម៉ាម អូបាទបាទបាទគូ អញព្រីស អរគុណអើយ អូខេចាក់ឲ្យសម្បត្តិបាទបាទលេងហើយបាទនេះបាទឥឡូវបាត់មើលមិញប្រពៃណីហើយប្រុសហើយចង់បាត់អីទៀតដែលអាចលេងបាន រំ តម្រង់មានតម្រង់តម្រង់មក តម្រង់ដូចថា អឺរំវងរំវងហ៎ រំវង រំវងរំវងរំវង រំវងបងមានស្គាល់ចឹងបងជួយបន្តដល់ បងចេះវាយអញចេះវាយអត់ ខ្ញុំខ្លះខ្លះបង អូខេតោះតោះតោះ ខ្លះខ្លះ ហេគេ ចូលដល់ ឥឡូវចេះចង់ចង់ស្ដាប់អឺនេះវិញ មិនសូវច្បាស់ទេមិន ចុះអាអាបត់អីគេដែលគេចាក់កំសត់ពេលពេលចិត្តភ្លឺហ៎លក្ខណៈស្រុកស្រែហ៎កូនត្រយហ្នឹង អី អត់ទេស្គរត្រប៉ុន្តែលក្ខណៈជនបទស្រុកស្រែកំសត់សេទៅចាបត់នេះចាក់តាមប៉ុស្តិ៍ទូទូជាតិអឺល្មើល្មើអូខេខេ អូតតក អឺចាក់ទូទូជាតិព្រលឹមព្រលឹមឡើងលសូឡើងព្រោះកលួចអូត្រហ្នឹងហ៎អូខេខេខេតាបងប្អូនស្ដាប់មើលបត់អីគេ Thank you. និផាត់ពពកព្រះពីផាយថាត់ពពករសាត់ព្រះពីផាយថាត់កាន់ព្រៃមេឃីមេឃប្រែស្រឡះយាមរីត្រីខ្លាំង ត្រកំពុងតែបរោះមែនទេគុំមកថាបងតែមួយគេជិះទេគោបតាមផ្លូវហើយគេចាក់ភ្លេងហ្នឹងហ៎គេកោត្រហ្នឹងបដែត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 មួយទេសភាពព្រៃភ្នំហ៎គេប្រើចុះចុះចុះអឺ អូនេះបាត់រឿងរឿងបដែតដែតចឹង អឺហ្នឹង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 អឺរែកទឹកបលឹងឡើងស្នៃរះអីហ្នឹងអឺឥឡូវចេះចង់ឲ្យមិត្តភក្តិប្រាប់ក្មេងៗផងថាបទនេះគេហៅបទអីធ្លាប់ឮប៉ុន្តែមិនដឹងបទអីទេ អានេះបត់ខ្លោងធំ ខ្លោងធំហ៎ ខ្លោងធំខ្លោងធំហ្នឹងយើងលេងជាកំដរអញ្ចឹងក៏បានកំដររាត្រីក៏បានយើងក៏ជាលក្ខណៈនិយាយអីយើងបដែតតាមអីក៏បាន ឥឡូវចង់សុំស្ដាប់ត្រអ៊ូម្ដងលក្ខណៈល្ខោនភាសាអត់ដឹងទេមានភ្លេងល្ខោនភាសាមានបទយៈខឹងយៈយំយៈសបាយយៈប្រុសយៈស្រីភ្លេងខុសគ្នាទាំងអស់ ដាក់យ៉ាសបាយ នេះត្រអីគ្រូមិនត្រអ៊ូ អ៊ូ ឥឡូវសុំសុំយៈខឹងមួយ យ៉ាខឹង តាយៈខឹងមានយៈខឹងយៈសបាយយៈយំយៈស្នេហាយៈប្រុសយៈស្រីត្រសំឡេងផ្សេងទាំងអស់តែយើងចែកផ្លែកផ្សេងមិនដឹង បាទ យ៉ាស្បៃមកហើយ បានបងរៀបពូមុខយៈសំដល់ អូខេចាឥឡូវមិញយៈខឹងណាចុះយៈយៈយៈពិបាកចិត្តយៈកើតទុកបាននេះចាក់ម្ដៅហើយអត់ងាប់ដូចជាបត់ទៀតណាមែនភាសាគឺអញ្ចឹងបាទចាក់ហើយគឺអត់ស្លាប់ភ្លាមទេច្រៀង3បត់អីនោះ ចុកណាស់ អឺចុកណាស់អូយចុកណាស់អូយ ចឹង ហេតុអីមកចាក់ចំដើមទ្រូងខ្ញុំដូចបាក់តែខ្ញុំ យៈលេងមិនចឹងទេយៈ អូយចុកណាស់ស្រៀង អូយចុកណាស់ចុកណាស់ងេចុកណាស់ងេអើជឿត្រូវអូយបីបីចេះចុកណាស់ងេចុកណាស់ងេញ៉ាញ៉ាចុកលើយេសែនចុកណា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 ហេអើមិញឥឡូវយៈយៈខឹងយៈកើតទុកឥឡូវយៈស្នេហាគ្នា យ៉ា អូហេបលេងនឹងគេចឹងចឹង ហើយហើយយ៉ាស្បៃ ស្នេហាមកចុះអូនសម្លាញ់ ខ្ញុំស្គាល់អ្នកទេអូខេអរគុណច្រើនចាំមិញមិញពេលដែលយៈពេលយៈស្នេហានេះគេហៅបត់អីគេហ្នឹង ហ្នឹងលំតឹង លំតឹងចុះពេលយៈខឹងគេគេ ហ្នឹងវាងអាហ្នឹងនេះបាត់ជ័យវាង បាត់ជ័យវាង វាងបាត់ជ័យ ចុះចុះសុំសុំសាក់នេះតិចទៀតច្រើនចឹងអានេះអានេះត្រត្រអ៊ូមិញ អាហ្នឹងតែមួយហ្នឹងគាត់តែម្លេងតូចធំ ម្លេងតូចម្លេងធំ តែបានយកត្រឆេមកទៀត ត្រឆេចាឥឡូវត្រអ៊ូនេះត្រូវនឹងចង្វាក់អីគេដែលត្រូវត្រូវលេង អានេះយើងលេងបានគ្រប់ទម្រង់ដែរតែក៏វាសម្លេងតូចជាងអានោះតែលេងបានដូចគ្នា ឥឡូវចេះដូចថាពិបាកចិត្តខ្លាំងកំសត់ម្នាក់ឯងហើយនឹកគ្រួសារនឹកស្រុកនឹកស្រែអញ្ចឹងណាអូខេតោះ ភាសាគឺលឺតាមល្ខោន ធំលឺធំលឺ នេះចេញមកបាទ ប្រាប់បៃតាបែរតែកូនចេញទៅបង្កកមកតាមផ្លូវកូនចេះអត់ពាក់មួកបលិផាក នេះមកពីបុតមិនគ្រប់ច្បាប់ចរាចរណ៍ទៅប៉លីស អូនេះចាប់ហើយនេះសតដែរ សំខាន់កូនឲ្យលេងប៉លិសនៅកន្លែងប៉លិសថាយកតែឲ្យទៅបងនៅស្នាក់ការមកចេញមិនដេញមិនត្រូវ អូខេឥឡូវខ្ញុំចង់ស្ដាប់ខ្លីម្ដងទេលេងក្រុមខ្លីទៅជីហ៎ អត់ទេព្រោះហ្នឹងអត់មានចង្វាក់ ចាឥឡូវយើងអាចក្រុមខ្លីអីបាន បានបត់អំពេ អំពេអ បាន ឺ យ៉ាត់លំចាញ់អាក្តី អត់អីទេ បាទ មកចឹងសោះប្រុងកើតណាណា នឹងបានថាហ្នឹងដូនតាយើងបកកែខាងឆ្នៃជាប្រវត្តិភ្លេងអីបាន អត់ឃើញណាអូខេអរគុណពួកម៉ាក់ដែលបានមកលេងទៅជាបងប្អូនផងមិត្តភក្តិផងតាមលើទូចបាទគេថាឥឡូវគេរកអនាគតគេឃើញហើយគេចេះភ្លេងច្រើនមុខណានៅតែឯងនេះនៅកម្ពុជាមួយពួកអាក្រុមបាល់នេះនឹងថ្ងៃមុខយ៉ាងណាទេណាណែនេះពួកម៉ាក់អើយនៅជុំគ្នារាល់ថ្ងៃហ្នឹងពេលខ្លះហូបអត់ទៅគ្រប់គ្រាន់ដេកទៅឆ្អែតទេដេកទ្រុកគ្នាអញ្ចឹងខ្លះយប់ឡើងផោមឡងនេះតែអញ្ចឹងប៉ែអូទីត ដូចចាឆ្លើយឆ្លង ស្មុកស្មុកដូចកែបអូគូគូវេទនាណាស់ប៉ុន្តែតស៊ូ តស៊ូតែតែជួបជុំគ្នាអញ្ចឹងល្អតែបើថាបែកគ្នានៅគ្នាអញ្ចឹងកុំអត់បែកគ្នានៅអញ្ចឹងរហូតទៅ មានអ្នកខ្លះបែកគ្នាអត់ដឹងគ្នាទេដូចអានេះអានោះទៅមុខគ្នាប៉ុន្តែខ្ញុំតែបងប្អូននឹងស្រឡាញ់គ្នាឡើងវិញអរគុណណា អរគុណច្រើនអរគុណទាំងអស់គ្នាហ្នឹងហើយអរគុណជូនពរជោគជ័យទាំងអស់គ្នាណា បាទ